ដៃវាឡើងលើកំដៃដាក់ខមហ្នឹងក្លាប់ទៅអត់ទៅរួចទេដៃតែដៃយកមកដាក់កងមុខអ่ะទៅប៉ាប្រាប់ដៃយកមកដាក់កុំដាក់ពាក់កណ្ដាលខ្លួនក្លាប់អត់ទៅមុខទេដៃយកមកដាក់កន្លែងមុខហ្នឹងមិនទៅមុខដាក់ចឹងមិនទៅដាក់ចឹងមិនសាទៀតប្រឹងឲ្យខ្លាំងអូឥឡូវចាំប៉ប៉ារៀបចំសាទៀត